កម្មចិញ្ច្រាំជីវិតបេះដូងក៏ស្អិនជាប់ដានកម្មពីម៉ែខ្មែរចិត្តខ្មៅតាំងចិនឬឆាបំបែកជីវ៉ាចេញពីរូបងរៀបការពីឆ្នាំរងកម្មជីវិតជាដូនទៅធ្វើកាច់ឆ្ងាយព្រោះតែម្ដាយអូនរោគរឿងទួនទួនប្រឡៃស្នេហ៍យើងគេជាអ្នកមានបំពេញខណ្ឌស្លាលើកអូនរៀបការមិនគិតបនបាNai ha am tang.